ស្វាគមន៍ប្រិយមិត្តរទេសអ្នកជនជាទីមេត្រីមកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh News ដែលកម្មវិធីនេះផងដែរទទួលបានការឧបត្ថម្ភដោយក្រុមហ៊ុន Mayura Property សម្រាប់ព័ត៌មានដែលយើងលើកយកមកជម្រាបជូននៅពេលនេះគឺពាក់ព័ន្ធទៅនឹងលោកគួយ Kevin បន្ទាប់ពីរឿងរ៉ាវល្ខោនខោលកំពុងតែពុះកញ្ជ្រោលនៅក្នុងបណ្ដាញសង្គម Facebook នោះថ្មីៗលោកបានចេញសារដែលមានខ្លឹមសារស្ដីបន្ទោសដល់កូនខ្មែរមួយចំនួនដែលទើបតែភ្ញាក់ខ្លួនដោយសង្កេតឃើញថាបច្ចុប្បន្នកំពុងតែជ្រួចច្របល់ពេញបណ្ដាញសង្គម Facebook ពីការចែកចាយយ៉ាងភ្លុកទឹកភ្លុកដីពីសំណាក់ប្រជាជនកម្ពុជាពាក់ព័ន្ធទៅនឹងរឿងរ៉ាវល្ខោនខោលដែលប្រទេសកម្ពុជាបានដាក់បញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកស្របពេលដែលប្រទេសថៃកំពុងតែយកវប្បធម៌ដ៏មានតម្លៃរបស់កម្ពុជាមួយនេះយកទៅធ្វើជារបស់ខ្លួនដោយ UNESCO ក្រុងនឹងប្រកាសថាសម្បត្តិដ៏មហិមានេះជារបស់ប្រទេសកម្ពុជាឬរបស់ថៃនៅក្នុងពេលឆាប់ៗនេះទាំងដែលយើងទាំងអស់គ្នាដឹងច្បាស់ថាជារបស់កម្ពុជាក្នុងនោះក្រោយពីឃើញការចែកចាយនិងសោកស្ដាយរបស់ប្រជាជនកម្ពុជាស្រាប់តែអ្នកដឹកនាំនិងរៀបចំកម្មវិធីទ្រទស្សន៍លោកគួយ Kevin បានបញ្ចេញមតិក្នុងបណ្ដាញសង្គម Facebook របស់ខ្លួនជាលក្ខណៈដាស់តឿននិងបន្ទោសដល់កូនខ្មែរបើសោកស្ដាយខ្លាចបាត់បង់វប្បធម៌ខ្មែរត្រូវស្គាល់ឲ្យច្បាស់ហើយត្រូវចេះថែរក្សាកុំទាល់តែគេលួចយកទៅទើបភ្ញាក់ខ្លួនសោកស្ដាយជាស្ដែងលោកគួយ Kevin បានសរសេរសារបង្ហោះនៅលើគណនី Facebook ផ្លូវការរបស់លោកដោយរៀបរាប់យ៉ាងដូចនេះថាមើលឃើញនឹងភ្នែកស្ដាប់ឮនឹងត្រចៀកប៉ុន្តែមិនពិចារណាគឺគួរឲ្យស្រណោះកូនខ្មែរខ្លះៗដែលតែងតែហួងហែងអះអាងថាល្ខោនខោលគឺជាមរតករបស់ដូនតាបុព្វបុរសរបស់ខ្លួនបានបន្សល់ជាកេរដំណែលដល់ខ្លួនឆ្ងល់ថាតើកូនខ្មែរប៉ុន្មានអ្នកដែលស្គាល់ល្ខោនខោលប៉ុន្មានអ្នកស្គាល់ល្ខោនស្បែកតូចស្បែកធំស្គាល់ល្ខោនអាពេលៈនឹងលៈតើស្គាល់ច្រើនជាងពួកដែលដើររករកដើររកប្រម៉ែប្រម៉ោសម្បត្តិវប្បធម៌ដែលខ្មែរបោះបង់ចោលទៅធ្វើជារបស់ខ្លួនពួកគេនោះទេលោកគួយ Kevin បានបន្តទៀតថាគួរគិតហើយពិចារណាផងថាពេលនេះខ្មែរច្រើនណាស់បានលីអង្គរហើយសំបីតែឈ្មោះកូនក៏ពួកគេលែងប្រើឈ្មោះមរតកដូនតាដែរគឺគ្មានឡើយអាសំអាសួនគឺមានតែអាដេវីតអាមីសែលបើខ្មែរមិនស្ដាយអង្គរមិនខ្វល់ពីមរតកបព្វបុរសមិនស្រណោះដូនតាផងនោះតើទៅសោកស្ដាយធ្វើអ្វីសັບបើសិល្បៈដែលខ្លួនឯងមិនស្គាល់នោះអ្នកដឹកនាំក៏ដូចជាអ្នករៀបចំកម្មវិធីដ៏ល្បីឈ្មោះបានបន្តទៀតថាបើស្ដាយត្រូវស្គាល់ហើយត្រូវចេះថែរក្សាតើនេះជាកំហុសរបស់អ្នកណាអូពិតជាត្រឹមត្រូវណាស់ឯកឧត្តមពូយើងត្រូវតែនាំគ្នាដេកហើយរក្សាភាពស្ងៀមស្ងាត់តទៅទៀតហើយយើងនាំគ្នាត្រៀមលើកដៃទះអបអរសាទរដល់អាចារ្យស៊ូពូចនេះឲ្យហើយទៅសូមបីប្រាសាទព្រះវិហាររបស់ខ្មែរដែលបានចុះបញ្ជីត្រឹមត្រូវនៅទីក្រុងឡាអេយ៉ាងច្បាស់ក៏នៅតែអាចោមួយសម្បុកនេះអះអាងថាជារបស់វាដែរចោះទំរំល្ខោនខោតើខ្មែរមានឯកសារអ្វីខ្លះដែលជាការអះអាងថាជារបស់យើងដែលទើបតែភ្ញាក់វាយឺតពេលហើយសូមបញ្ជាក់ថាពាក់ព័ន្ធទៅនឹងបញ្ហាល្ខោនខោនេះបានធ្វើឲ្យមហាជនយុវវ័យនិងអ្នកសិល្បៈជាច្រើនបានសម្ដែងនូវការឈឺឆ្អែលនិងរងចាំមើលអន្ទះសារនៅលទ្ធផលពីអង្គការ UNESCO ក្នុងការកំណត់ល្ខោនខោចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកដោយខ្លាចអង្គការពិភពលោកមួយនេះប្រកាសថាល្ខោនខោជារបស់ថៃខណៈសម្បត្តិវប្បធម៌សិល្បៈមួយនេះគឺជារបស់ខ្មែរយ៉ាងពិតប្រាកដប្រិយមិត្តរទេសអ្នកជនជាទីមេត្រីគួរជម្រាបផងដែរថាលោកគួយ Kevin គឺជាអ្នកដឹកនាំកម្មវិធីដល់ល្បីល្បាញម្នាក់របស់ទ្រទស្សន៍ PNN ក្រុមហ៊ុន Mayura Property មានលក់ដីឡូល្អល្អមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំច
ចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធមួយជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property